នេះគឺជាដំណឹងដ៏សោកសៅចូលរួមរំលែកទុក្ខទៅដល់សម្តេចរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីសោយទីវង្គតហាងនៅថ្ងៃនេះបាទនេះគឺជាព័ត៌មានមួយដែលគួរឲ្យសោកសៅជាទីបំផុតសម្រាប់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាដែលឮដំណឹងថាព្រះរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីសោយទីវង្គតហើយនៅឯមន្ទីរពេទ្យនៅឯប្រទេសថៃដោយរោគគីពេទ្យបតាមប្រភពព័ត៌មានអភេកដែលមានឈ្មោះថា Royal Du Cambodia បានបង្ហោះសារបែបនេះផងដែរថាសូមថ្វាយព្រះមហារាជកុសលថ្វាយព្រះញាណខានសម្តេចរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីស្ដេចយាងស្ទឹកកាន់ទីឋានព្រះបរមសុខកុំបីឃ្លៀងឃ្លាតឡើយសម្តេចរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីបានយាងសោយទីពិរាល័យបាទនៅក្នុងព្រះជន្ម76ព្រះវស្សានាវេលាម៉ោង 12:30 នាទីនៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នៅក្នុងមន្ទីរពេទ្យព្រះរាជណាចក្រថៃដោយរុគីពេទ្យព្រះអង្គប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943នាវេលារាជធានីភ្នំពេញត្រង់ជាព្រះរាជមន្ត្រីច្បងនៅក្នុងនៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាវីរៈសាស្ត្រព្រះរាជវរិកបៃតាឯករាជបូរណភាពទឹកដីនិងឯកភាពជាខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងអ្នកនាងអផាត់កាយុលបាទនាយករៃនៃរបាំព្រះរាជទ្រព្យយ៉ាងណាមិញទាំងនេះពិតជាដំណឹងដ៏ក្រៀមក្រំមួយសម្រាប់ប្រជាពលរដ្ឋកម្ពុជាដែលបានបាត់បង់នៅខ្សែរាជវង្សដែលជាទូឯករបាំបុរាណមុនគេបង្អស់របស់ខ្មែរនិងជាបុគ្គលមួយរូបដែលតែងតែជួយឲ្យរបាំអប្សរានិងមានភាពល្បីល្បាញលើឆាកអន្តរជាតិនិងបានថែរក្សាគង់វង្សរហូតដល់បច្ចុប្បន្ននេះបាទនៅក្នុងថ្ងៃនេះផងដែរយើងខ្ញុំនឹងធ្វើការជម្រាបជូននៃជីវប្រវត្តិសង្ខេបរបស់សម្តេចរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីដែលពុកម៉ែបងប្អូនមួយចំនួនគឺមិនធ្លាប់បានស្គាល់នោះទេគឺជាកូនច្បងគេបងអស់នៅក្នុងចំណោមបងប្អូនអតីតទៀតដែលជាកូនរបស់សម្តេចនរោត្តមសីហនុអញ្ចឹងយើងខ្ញុំនឹងធ្វើការជម្រាបជូននៃប្រវត្តិរូបសង្ខេបរបស់ព្រះនាងដូចតទៅបាទព្រះនាមពេញគឺមានឈ្មោះថាសម្តេចរាជមន្ត្រីព្រះរាមនរោត្តមបុប្ផាទេវីព្រះនាមដើមគឺមានឈ្មោះថានរោត្តមបុប្ផាទេវីក្រមងារទេពបាទទេវនាថអវតីឯកព្រះឋានបាទព្រះរាជមន្ត្រីប្រសូតនៅថ្ងៃទី8ខែមករាឆ្នាំ1943ព្រះបិតានរោត្តមសីហនុចំណែកព្រះមាតាគឺមានឈ្មោះថាផាត់កញ្ញុលព្រះសម្តេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាព្រះរាមបាទមាតាទី3នៃព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់និងជាព្រះរាមរួមព្រះមាតានៃសម្តេចព្រមព្រះនរោត្តមរាមរតន៍ប្រធានឧត្តមក្រុមប្រឹក្សាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាសប្តាហ៍នេះព្រះរាមបុប្ផាទេវីទ្រង់មានប្រជជន77ព្រះវស្សាហើយព្រះរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់ប្រសូតនៅមហាប្រសាទខេមរិននៃព្រះបរមរាជវាំងនៅក្រុងចតុមុខមង្គលនាថ្ងៃទី8ខែមករាឆ្នាំ1943ព្រះបិតាគឺជាព្រះករុណាព្រះបាទសម្តេចនរោត្តមសីហនុព្រះមហាវីរៈក្សត្រវររាជបិតាឯករាជ្យបូរណភាពទឹកដីនិងជាឯកភាពជាខ្មែរ
ព្រះបរមរតនកោដ្ឋនិងព្រះមាតាគឺអ្នកបាត់អ្នកមនាងផាត់កញ្ញុលកាលនៅវ័យកុមារភាពទ្រង់បានហាត់រៀនរបាំរាជទ្រព្យផ្ទាល់ពីសម្ដេចព្រះមហាសត្រីយិននីស៊ីសវ័តមុនីកុសមៈនារីរតបណ្ឌរីរតស្រីវឌ្ឍនាដែលជាព្រះអាចិកាបាត់ត្រូវនឹងជាដូនបាននៅក្នុងព្រះបរមរាជវាំងរហូតចេះចាំនិងជាទូឯកផងដែរនៅក្នុងការសម្ដែងនៅក្នុងទសវត្សរ៍ទី60ចំណែកឯការសិក្សាវិញសម្ដេចរាជបុត្រីព្រះរាមនរោត្តមបុប្ផាទេវីទ្រង់បានចូលសិក្សានៅក្នុងសាលាបឋមសិក្សាព្រះនរោត្តមរាជធានីភ្នំពេញព្រះកិច្ចនៅក្នុងឆ្នាំ1965ដល់ឆ្នាំ1970សាស្ត្រាចារ្យរបាំបុរាណនិងវប្បធម៌បាននៅក្នុងឆ្នាំ1991រហូតដល់ឆ្នាំ1993គឺជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈហើយនៅក្នុងឆ្នាំ1993ដល់1998ទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងឆ្នាំ1993ដល់ឆ្នាំ1997នោះគឺជាអនុប្រធានកាកបាទក្រហមជាតិកម្ពុជាចំណែកឆ្នាំ1999ដល់ឆ្នាំ2004គឺជារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបន្តមកទៀតពីឆ្នាំ2004ដល់បច្ចុប្បន្ននេះគឺជាឧត្តមប្រឹក្សាផ្ទាល់របស់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងជាសមាជិកក្រុមប្រឹក្សារដ្ឋធម្មនុញ្ញថែមទៀតផងបាទចំណែកឯព្រះកិត្តិយសព្រះអង្គបានឡើងក្រមងារសម្ដេចរាជមន្ត្រីព្រះរាមបាទនាថ្ងៃទី24ខែមករាឆ្នាំ1994ព្រះអង្គបានទទួលតំណែងជាទេពនិតអវតីឯកបាទពីព្រះរាជក្រឹត្យស្ដីអំពីការតែងតាំងមរតកមនុស្សរស់នៃព្រះរាជាណាចក្រកម្ពុជាមុនឆ្នាំ2013ព្រះរាជអសរយុសបាទនៅក្នុងឆ្នាំបាទនៅក្នុងថ្ងៃទី15ខែមីនាឆ្នាំ2006គ្រឿងអសរយុសព្រះរាជាណាចក្រកម្ពុជាបាទទទួលបាន1បាទហើយនៅថ្ងៃទី22ខែតុលាឆ្នាំ2001គ្រឿងអសរយុសសម្ដេចព្រះមហាសត្រីបាទកុសមៈនារីរតស្រីវឌ្ឍនាចំណែកនៅថ្ងៃទី16ឧសភាឆ្នាំ2001គ្រឿងអសរយុសមុនីសោរភ័ណ្ឌបាទនេះគឺជាប្រវត្តិរូបសង្ខេបរបស់ព្រះរាមបាទនរោត្តមទេវីដែលបានបង្ហាញជូនពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យដឹងពីតួនាទីការងារហើយក៏ជាកូនរបស់សម្ដេចនរោត្តមសីហនុបាទដែលជាកូនអ្នកម្នាងមួយដែលមានឈ្មោះថាញុលបាទញុលផាត់កញ្ញុលបាទហើយក៏បានសោយទីវង្គតនៅក្នុងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នេះនៅវេលាម៉ោង 12:30 នាទីបាទដែលជាការសោយទីវង្គតនេះគឺជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាមួយចំនួនកូនខ្មែរខ្លះដែលមិនធ្លាប់បានស្គាល់ក៏ដូចជាមិនធ្លាប់បានដឹងឥឡូវនេះគឺបានដឹងហើយនៅពេលដែលបែកធ្លាយដំណឹងនៃការសោយទីវង្គតរបស់អ្នកម្នាងបាទរបស់ស្ដេចខ្មែរយើងបាទរបស់វងត្រកូលស្ដេចខ្មែររបស់យើងគឺបាត់បង់ម្នាក់ទៀតហើយដូច្នេះយើងខ្ញុំសូមអធិស្ឋានរកពាក្យពេចន៍កំហុសខុសឆ្គងដោយកើតមានឡើងដោយអចេតនាបាទហើយយើងខ្ញុំនឹងធ្វើការបង្ហាញជូននៅវីដេអូថ្មីថ្មីជាបន្តនៅពេលក្រោយជាបន្តទៀតបាទប៉ុន្តែសូមគុំភ្លេចជួយចុចពាក្យ Subscribe ក៏ដូចជាចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតពី channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា